Para srei bai rup totul kreung israyuh pi moha ksat. Upathom thom doy Amara Amara mien luk kreung spon chi chran mok krob praphet chi sampre prae pra chlak pi spon mien do chi ptel peing kaeu chan srak chi chran mok chi muoy nang tamlai somrum Amara thenea tiang kunnaphiep nang tumnok chet Amara chi ti tuk chet robos lok neak. Nang amlong nai tivie bon aikreich 9 vichaka 2021 បន្ថែមលើកម្មវិធីបុណ្យព្រះមហាក្សត្រខ្មែរព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីបានសព្វព្រះរាជហឫទ័យប្រទានគ្រឿងអិសរិយយសដល់តារាស្រីបីរូបដែលកន្លងមកតែងតែយកចិត្តទុកដាក់ចូលរួមក្នុងកិច្ចការសង្គមទី1កញ្ញាមាសសុខសភាទទួលបានអិសរិយយសមុនីសារ៉ាផាន់ឋានៈមហាសិរីវ័ន ទី 2 កញ្ញាញឹមចន្ទថនទទួលបានអិសរិយយសមុនីសារ៉ាផាន់ឋានៈមហាសេនា ទី 3 កញ្ញាខិនស្រីនាថហៅអ៊ីវ៉ាទទួលបានអិសរិយយសមុនីសារ៉ាផាន់ឋានៈមហាសេនា អ្នក ទាំង 3 បានគោរពថ្លែងអំណរគុណដល់មហាឧត្តមខ្ពង់ខ្ពស់ ចំពោះព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជា នាងខ្ញុំអេម៉ាពីផ្កាយញូ